អង្គការអភិវឌ្ឍនារីខ្មែរខេត្តសហការជាមួយនឹងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់និងដៃគូអភិវឌ្ឍគម្រោងធនធានជលផលតាមវាលស្រែនៃកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតនៅកម្ពុជាដំណាក់កាលទី2បានរៀបចំសិក្ខាសាលាឆ្លុះបញ្ចាំងការអនុវត្តផែនការគ្រប់គ្រងប្រព័ន្ធជលផលតាមវាលស្រែនាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2018នៅស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តដែលស្ថិតនៅក្រោមវត្តមានលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកស្រីលូវសំណាននាយិកាអង្គការអភិវឌ្ឍនារីខ្មែរខេត្តពោធិ៍សាត់បានថ្លែងថាសិក្ខាសាលាដែលមានរយៈពេល2ថ្ងៃដើម្បីផ្តល់ឱកាសជូនដល់តំណាងសហគមន៍ស្រះចម្រុះត្រីចំនួន30កន្លែងមាន21ឃុំស្រុកគោដៅនិងចែករំលែកបទពិសោធន៍ល្អៗក្នុងការអនុវត្តផែនការឆ្លុះបញ្ចាំងកែលម្អការគ្រប់គ្រងស្រះចម្រុះត្រីសហគមន៍និងបង្កើនកិច្ចសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធអង្គការដៃគូអភិវឌ្ឍផ្សេងៗព្រមទាំងពិគ្រោះយោបល់រៀបចំផែនការសម្រាប់អនុវត្តឆ្នាំ2019បន្ទាប់ពីចំណាប់អារម្មណ៍របស់លោកឡៃវិសិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តនិងលោកស្រីឈីសារីតំណាងរដ្ឋបាលជលផលថ្នាក់ជាតិនោះរួចមកលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តបានលើកឡើងថាសិក្ខាសាលាពិនិត្យឃើញថាមានទាំងព្រះសង្ឃអាជ្ញាធរស្រុកក្រុងឃុំសង្កាត់ភូមិគណៈកម្មការស្រះចម្រុកត្រីនិងមន្ទីរពាក់ព័ន្ធបាននិមន្តនិងអញ្ជើញចូលរួមដើម្បីទទួលយកនៅបទពិសោធន៍និងផែនការសម្រាប់អនុវត្តឆ្នាំ2019បន្តទៅទៀតជាការពិតណាស់ថាត្រីជាអាហារចាំបាច់សម្រាប់មនុស្សសត្វដែលមាននៅតាមបឹងបួរស្ទឹងប្រឡាយព្រែកជាដើមដោយសារតម្រូវការច្រើនលើលោកគប់សំជាមួយនឹងការប្រែប្រួលអាកាសធាតុជាពិសេសការលបលួយប្រាស្រ័យឧបករណ៍ខុសច្បាប់ផងនោះដែលនាំឲ្យមានការប៉ះពាល់ដល់ការពងកូនរបស់ត្រីបានធ្វើឲ្យបរិមាណត្រីនៅតាមបឹងបួរស្ទឹងព្រែកអូប្រឡាយមានការថយចុះគួរឲ្យកត់សម្គាល់ដូច្នេះដើម្បីកាត់បន្ថយនៃការបាត់បង់ត្រីនិងជួយសម្រួលដល់ជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋនោះយើងត្រូវតែរួមគ្នារក្សាការពារនិងអភិរក្សធនធានជលផលហើយមួយវិញទៀតត្រូវធ្វើឲ្យមានទីកន្លែងនៅតាមវាលស្រែបឹងបួរប្រឡាយស្ទឹងត្រពាំងស្រះជាជម្រកសមរម្យនិងសុខសាន្តសម្រាប់ការរស់នៅរបស់ត្រីលោកស្រីបានថ្លែងទៀតថានៅរាល់ការលុបបំបាត់បទល្មើសនេសាទគឺជាភារកិច្ចរបស់យើងទាំងអស់គ្នាមិនមែនតែជំនាញមន្ត្រីជលផលតែមួយនោះទេគឺទាំងអាជ្ញាធរស្រុកក្រុងឃុំសង្កាត់សហគមន៍ប្រជានេសាទនិងកងកម្លាំងប្រដាប់អាវុធត្រូវរួបរួមសហការគ្នាធ្វើយ៉ាងណាសម្រេចឲ្យបានជោគជ័យក្នុងការស្ដារឡើងវិញលើវិស័យជលផលស្របតាមយុទ្ធសាស្ត្រទូទាំងប្រទេសគឺធ្វើយ៉ាងណាសម្រេចឲ្យបាន1200ស្រះចម្រុះត្រីក្នុងដំណាច់ឆ្នាំ2019ក្នុងនាមរដ្ឋបាលខេត្តលោកស្រីក៏បានថ្លែងអំណរគុណដល់ម្ចាស់ជំនួយនិងសូមឲ្យលោកស្រីយកចិត្តទុកដាក់ស្វែងយល់និងចូលរួមគាំទ្រគម្រោងបង្កើនធនធានជលផលជំហានទី2រយៈពេល5ឆ្នាំក្នុងខេត្តទទួលបានជោគជ័យ។